សួស្តីមកអ្នកគ្នាខ្ញុំនឹងកញ្ញុំចង់បង្ហាញអ្នកគ្នាអំពីរបៀបចុចកុងត្រាសាញ់វីដអឺនៅអេបប៊ីងហ្គូឡាយអញ្ចឹងដើម្បីយើងចុចកុងត្រាសាញ់វីដអឺបានយើងត្រូវតេតតងទៅខាងអេเจนស៊ីរបស់ប៊ីងហ្គូឡាយដើម្បីធ្វើការបើកកុងត្រាអញ្ចឹងបងប្អូនចង់ចុចកុងត្រាជាមួយប៊ីងហ្គូឡាយអាចតេតតងមកខ្ញុំបានតាមតេឡេក្រាមសូមដាប់គុត3403ឬឆាតមកប៊ីងហ្គូឡាយផ្ទាល់ ខ្ញុំយើងស្គ្រោលមកក្រោមមកនឹងមានចំណងពាក្យថាសាញ់វីដអឺសចុចយើងចុចកន្លែងពាក្យថាសាញ់វីដអឺសមកបន្ទាប់មកទៀតយើងនឹងឃើញពាក្យថា verify by bingo line អូខេអញ្ចឹងយើងចុចពាក្យថា broadcaster verification ដល់ដំណាក់ការនេះគឺយើងត្រូវបំពេញជាមួយនឹង country យើងដាក់Cambodia ឬយក Cambodia មក បន្តមកទៀតយើងវាជាមួយនឹងទូរស័ព្ទរបស់យើងបន្តមកទៀតយើងវាជាមួយនឹងអ៊ីមែលរបស់យើងបន្តមកទៀតយើងធ្វើការចុចនិចហើយយើងរងចាំឲ្យខាងក្រុមហ៊ុនមីងហ្គូឡាយផ្ញើសារមកយើងហើយយើងវាបញ្ចូលលេខកូដកន្លែងពាក្យថា enter verification code អញ្ចឹងយើងអស់មកមើលមកឃើញលេខកូដហើយលេខកូដរបស់យើងគឺ 8363 OK, អញ្ចឹងគឺពេលយើងបំពេញតាមត្រូវគឺវាចេញនឹងពាក្យថាគ្រីបែបហ្នឹងបន្តមកទៀតគឺពាក្យថា please enter your last name អាហ្នឹងគឺយើងបំពេញត្រកូលរបស់យើងអញ្ចឹងបើយើងឈ្មោះសុនអ៊ូខុងចុះអញ្ចឹងត្រកូលសុនដាក់សុនមកហើយ enter your first name គឺឈ្មោះអញ្ចឹងដាក់អ៊ូខុង បន្តមកទៀតគឺ enter your ID card number អញ្ចឹងយើងចូលទៅឆែកមើលតាមប័ណ្ណរបស់យើងយកលេខកូដទាំង 10 ផ្ទុំហ្នឹងមកអូខេវាបញ្ចូលលេខកូដ 10 ផ្ទុំរបស់តាមប័ណ្ណយើងហើយបន្តមកទៀត please enter your personal address យើងបំពេញជាមួយនឹងអាសយដ្ឋានរបស់យើងភ្នំពេញដាក់ភ្នំពេញអញ្ចឹងមក បន្តមកទៀតចូលពាក្យថាបេងខាតអ៊ីនហ្វមេសិនអញ្ចឹងកន្លែងហ្នឹងបើអ្នកនាងមានការធនាគារអ្នកនាងអាចបំពេញបានបើសិនជាអ្នកនាងអត់ចង់បំពេញទេអូខេអត់អីទេអញ្ចឹងអ្នកនាងបំពេញតាមខ្ញុំមកអញ្ចឹងកន្លែង please select the bank card region អ្នកនាងយក Cambodia មកអូខេបន្តមកទៀត please select the bank name អញ្ចឹងអ្នកនាងយក order មក បន្តមកទៀត please enter other bank name អ្នកនាងដាក់ NA មក កន្លែង enter your bank card number អ្នកនាងដាក់ 000 10 ផ្ទុំមក ហើយ កន្លែង វាថា please enter card holder last name ដាក់ NA មក ហើយ កន្លែង វាថា please enter card holder first name ដាក់ NA ដូចគ្នាមក hai cái line tha please enter swift code đã ăn a đi khi nào hai cái line tha enter bank address đã ăn a đi khi nào ok hình chăng cái line cá tình cứ đứng dương anh bình chăng bán phần tay cái line xây cứ dương bình bán trầm trời còn ai khó ai sao mình tâm thiết dương châu cái line tha upload photo nâng ấy cái line tìm mũi cứ dương upload anh ta chỉ bán dương hàng mục អញ្ចឹងទី 2 back view ហ្នឹងគឺ upload ផ្ទាំងខាងក្រោយនៃតញ្ញាបានអូខេចូលមកដល់បន្តមកទៀតគឺកន្លែងពាក្យថា people with id card កន្លែងហ្នឹងគឺយើង ត្រូវ selfie ជាមួយនឹងតញ្ញាបានអញ្ចឹងកន្លែង selfie មួយតញ្ញាបានហ្នឹងយើង ត្រូវ selfie ឲ្យបានច្បាស់ហើយរូបថតដែលយើងបានថតជាមួយនឹងតញ្ញាបានហ្នឹងគឺយើងត្រូវថតឲ្យបានច្បាស់ hai bạn tâm tiếp dương châu lại biết tha upload bank card chẳng bạn nào kia ở đặt bank card thế nào kia đặt tiền khang các tiền nhà bạn của bạn này chẳng còn lại biết tha address payment certification chẳng nào kia ai đặt tiền khang các tiền nhà bạn được kia của bạn này đây thì bạn tâm tiếp dương châu tập biết thành lịch
Cái lại này dừng cho biết tha yul prom rồi có chi phía xa ông lê tha agree. Nếu bây giờ cho agree hay nên chìm em ní chẳng dừng màn cho sang bằng bình hai ấy chẳng dừng rung trăm khăn cơ môn kia review tha chụp cháy đi có ở đây chẳng nè. Nếu bây giờ cho sang chụp cháy khăn cơ môn làm nhà xa mốt tha dừng màn cho con tra chụp cháy ấy. Ok, chân ngọc quân chân nào khi mà chấp bảo đảm trong thua ca cho mọi người ca like lời e bingo like nào khi nhà tàu mà nhóm bán tam telegram xôn đọc cốt xam 4 xôn pram xôn đồng bấy rồi đọc nhà chàng đọc bingo like tố ID homie page. Ok, ngọc quân chân chúc nhìn video bằng tốt, bye bye.